ព្រឹកនេះខ្ញុំសូមលើកយកនៅរឿងមួយបាទដែលខ្ញុំទៅទទួលបានគឺករណីគ្រោះថ្នាក់ចរាចរណ៍ករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺរឿងរ៉ាវវាកើតឡើងប្រហែលថ្ងៃទេខ្ញុំមើលសិនបាទតោះដល់វ៉ែនតាបាទរឿងកើតឡើងថ្ងៃ10ខែ5រឿងកើតឡើងថ្ងៃ10ខែ5គឺកើតឡើងនៅម៉ោង 9:42 នាទីយប់នៅក្នុងបូរីពិភពថ្មីផ្ទះលេខផ្លូវលេខ11ក្រុម4ភូមិ2ខ1សង្កាត់ច្រាំងចម្រេះ2ខណ្ឌឫស្សីកែវតើរឿងហ្នឹងគឺថាជនរងគ្រោះម្នាក់ឈ្មោះសាលីមហ្វារីតភេទប្រុសអាយុ21ឆ្នាំជាជនជាតិខ្មែរឥស្លាមគាត់រស់ហ្នឹងហើយជាជនជាតិខ្មែរឥស្លាមហើយគាត់បានប្តឹងឈ្មោះវ៉ាល់សវណ្ណមករាហៅគីភេទប្រុសអាយុ32ឆ្នាំស្នាក់នៅក្នុងបរិយវិមានភ្នំពេញសង្កាត់ច្រាំងចម្រេះ2ខណ្ឌឫស្សីកែវអនុសិកៅហើយឮថាជាមន្ត្រីនគរបាលចរាចរណ៍ក្រុងកបាលចរាចរណ៍ក្រុងណានេះគឺជាមន្ត្រីនគរបាលចរាចរណ៍ក្រុងហើយតាដើមតងហ្នឹងឮថាគាត់ដំណោះពាក្យសម្ដីគ្នាមិនដឹងថាតោះពាក្យសម្ដីគ្នារឿងបាក់បោតាមផ្លូវឬយ៉ាងម៉េចទេគាត់ទៅជែកគ្នាតែជែកគ្នាទៅឮថាប្អូនម៉ូតូអ្នកជិះរងគ្រោះហ្នឹងឮថាសុំទោសសុំទោសប៉ុន្តែលោកប៉ូលីសនេះគាត់មិនព្រមឲ្យសុំទោសទេគាត់ថាងអញយកក្បាលឡើងធ្វើកំណល់ឡានអីមិនទេអាហ្នឹងតាមការបំភ្លឺរបស់សាក់សីហើយក៏តាមការបំភ្លឺរបស់ខាងជនរងគ្រោះមកខាងអញ្ចឹងប្អូនហ្នឹងក៏បើកម៉ូតូចេញទៅឈ្មោះអដែងវ៉ាល់សវណ្ណមករាហៅគីនេះបានបើកឡានថុនដ្រាបើកបាត់ឡានម៉ាក់ថុនដ្រាពណ៌សណាបានបើកឡានម៉ាក់ថុនដ្រាពណ៌សផ្លាកលេខ 1AP0198 ភ្នំពេញហ្នឹងគឺបើកដេញពីក្រោយបើកលឿនខ្លាំងណាស់តាមរយៈមើលវីដេអូគឺបុកយកតែម្ដងតែមិនបុកទេសំទោសមិនមែនបុកទេគឺបើកដេញបុកក៏ប៉ុន្តែអ្នកបើកនោះម៉ូតូនោះជន់រងគ្រោះបើកពីមុខគាត់ភ័យគាត់បើកទៅបុកអញ្ចឹងយកតែម្ដងបាទហើយដល់ឡៃឡានហ្នឹងឃើញគេបុកអញ្ចឹងអញ្ចឹងទៅគាត់គិចវមកខាងស្ដាំនេះតាមរយៈមើលវីដេអូអញ្ចឹងរឿងហេតុហ្នឹងគឺកើតឡើងតាំងពីថ្ងៃទី10ខែឧសភាឆ្នាំ2015ហ្នឹងទេកើតឡើងពេលយប់ឥឡូវហ្នឹងវា10ថ្ងៃហើយហើយជនរងគ្រោះក៏បានទៅប្តឹងនៅប៉ូលីសប៉ោះច្រាំងចម្រេះច្រាំងចម្រេះម៉ានេះច្រាំងចម្រេះ2ហើយប្រធានប៉ោះស្ដីទីនោះក៏បានទទួលពាក្យបណ្ដឹងនៅថ្ងៃទី14ខែ5អញ្ចឹងរហូតមកដល់ថ្ងៃនេះគឺមួយអាទិត្យក៏ប៉ុន្តែការស៊ើបអង្កេតស្រាវជ្រាវដើម្បីចាប់ជនបង្កបាទវាហាក់ដូចជារឿងយឺតយ៉ាវទី1យើងមានកាមេរ៉ាសវត្ថិភាពចាប់រូបភាពបានទី2យើងមានសាក្សីបំភ្លឺគ្រប់គ្រាន់ទៅហើយបាទរឿងកំកើតឡើងឆ្នាំ2018ហ្នឹង10ថ្ងៃមុនហ្នឹងកំកើតឡើង10ថ្ងៃមុនអញ្ចឹងយើងមានសាក្សីយើងមានអីអស់ហើយក៏ប៉ុន្តែវីដេអូរួមទាំងសាក្សីរួមទាំងការបំភ្លឺផ្សេងផ្សេងរួមទាំងមធ្យោបាយប្រព្រឹត្តបទល្មើសយើងមើលឃើញនឹងភ្នែកហើយមិនប្រកាសថាអាចទៅចាប់ជនបង្កបានទេអញ្ចឹងប៉ូលីសខណ្ឌឫស្សីកែវហ្នឹងគេត្រូវការពេលវេលាដើម្បីធ្វើការស្រាវជ្រាវថាពិតឬមិនពិត
ខ្ញុំមិនហ៊ានបរិយាយថាធ្វើយ៉ាងម៉េចទេគ្រាន់តែថានេះជាការបារម្ភរបស់ជនរងគ្រោះគាត់បានពឹងមកខ្ញុំឲ្យនិយាយហើយខ្ញុំមើលសាច់រឿងទៅខ្ញុំនិយាយខ្ញុំមិនបដិសេធទេខ្ញុំនិយាយហើយតាមមើលព័ត៌មានផ្សេងៗគឺថាមន្ត្រីចរាចរណ៍រាជធានីក៏ដូចជាខណ្ឌសីកែវគេកំពុងធ្វើការតែធ្វើបានកម្រិតណាយើងអត់តន់ដឹងយើងអត់តន់ដឹងឥឡូវនេះយើងសនំពោថាសូមឲ្យពន្យាការស៊ើបអង្កេតការស្រាវជ្រាវដើម្បីយកជនល្មើសមកប្រន់ទាទោសទោះបីជនល្មើសនោះជាប៉ូលីសក៏ដោយជាអីក៏ដោយណាកុំបិទបាំងសនំពោព្រោះឮថាអរិញជនសង្ស័យនឹងឈ្មោះជនសង្ស័យឈ្មោះវ៉ាល់សវណ្ណមករាហៅគីនឹងគឺល្បីថាខ្សែសិទ្ធិប៉ូលីសខ្សែសិទ្ធិប៉ូលីសពេញខណ្ឌនឹងអត់មានណាហ៊ានប៉ះទេពេញខណ្ឌអត់មានណាហ៊ានប៉ះទេតែខ្ញុំសូមសនំពោកុំគិតរឿងខ្សែកុំគិតរឿងបាក់ពួកគិតរឿងច្បាប់វិញបើសិនជាគាត់ធ្វើខុសច្បាប់ពិតប្រាកដកសាងសំណុំរឿងចាប់ទៅដោយករណីអាដាមសនីផ្សេងផ្សេងនេះប្រហែលថ្ងៃនេះណាមានចាប់អាដាមសនីពេជ្រតុងហេងម្ចាស់បរិយតែម្ចាស់អរិញខិនដូនៅបឹងកេងកង3យកទៅដាក់គុកបាត់ហើយរឿងដកកំភ្លើងវាយក្បាលអ្នករើសអេចាយអទី2មានការខុតខ្លួនអាដាមសនីហ៊ុនជារួចហើយពាក់ព័ន្ធនឹងរឿងដកកំភ្លើងបាញ់អចុងក្រោយនេះខុតខ្លួនអាដាមសនីអង្ញាហូចម្រើនរួចហើយពាក់ព័ន្ធទៅនឹងរឿងដកកំភ្លើងបាញ់គម្រាមដែរអញ្ចឹងគ្រាន់តែមកដើមអើកចុងអើពាក់ខែ4ខែ5នេះអាដាមសនីអង្ញា3នាក់ឯងត្រូវជាប់ឃុំខ្លួនណាអាដាមសនីអង្ញា3នាក់ឯងឃុំខ្លួនអញ្ចឹងគ្រាន់តែមន្ត្រីប៉ូលីសម្នាក់នេះឈ្មោះវ៉ាល់សវណ្ណមករាហៅគីនេះបើសិនជាគាត់ប្រព្រឹត្តបទល្មើសមែនកុំយកខ្សែមកនិយាយធ្វើតាមច្បាប់ទៅហើយខ្ញុំសង្ឃឹមជឿជាក់អាយដាមនាយដាមស្នៃជួនសវណ្ណលោកយុតិធនណាលោកមិនការពារជនខលខូចទេក៏ប៉ុន្តែខ្ញុំចង់ជម្រាបបងប្អូនអ្នកលេង Facebook ទាំងអស់ថាការស្រាវជ្រាវចាប់មន្ត្រីណាម្នាក់មិនមែនប្រើអារម្មណ៍មិនមែនប្រើការមើលឃើញមិនមែនប្រើការសង្ស័យទេគឺទាមទារឲ្យមានការស្រាវជ្រាវល្អិតល្អន់ណាស់ដើម្បីរកផុសតាងដាក់បន្ទុកកុំឲ្យចាប់ទៅគេថាចាប់ក្បាលពោះកុំចាប់បតុយតែចាប់អត់ស្រួលគេបកក្បាលមកខាំវិញអញ្ចឹងហើយបានយើងទៀមទាឲ្យធ្វើការដោយម៉ត់ចត់កុំឲ្យតែចាប់គេទៅអត់មានផុសតាងគ្រប់គ្រាន់គេបកមកខាំវិញណាបកមកខាំវិញអញ្ចឹងខ្ញុំជឿថាករណីបើកឡានដេញបុកប្រជាពលរដ្ឋបង្កឡើងដោយវ៉ាល់សវណ្ណមករាហៅគីនេះតាមការបណ្ដឹងគឺគេប៉ូលីសក៏សន្និដ្ឋានអញ្ចឹងជនរងគ្រោះក៏សន្និដ្ឋានអញ្ចឹងសាក់សីក៏សន្និដ្ឋានអញ្ចឹងនិយាយចំទៅវាមូលហើយក៏ប៉ុន្តែគាត់ថាមកដល់មកហ្នឹងគេហៅវ៉ាល់សវណ្ណមករាហៅគីហ្នឹងមកសាក់សួរបំភ្លឺហើយឬនៅមើលហើយឬនៅហើយគាត់សារភាពឬអត់ហើយបើគាត់មិនសារភាពតើយើងមានផុសតាងឬយើងមានអំណះអំណាងឯកសារអីខ្លះដើម្បីដាក់បន្ទុកទៅលើគាត់ដើម្បីបង្ហាញថាគាត់ពិតជាបានប្រព្រឹត្តក្នុងការបើកបរដេញបុកគេមែនណាបកគេមែនអញ្ចឹងឥឡូវនេះខ្ញុំក៏ចង់ដឹងដែរខ្ញុំចង់សាកសួរទៅលើជនរងគ្រោះគ្រួសារជនរងគ្រោះមើលគេតើរឿងអីយ៉ាងម៉េចហ្នឹងចង់ឲ្យវាមានព័ត៌មានបន្ថែមដើម្បីយើងមានមូលដ្ឋានក្នុងការអឡូបាទខ្ញុំកំពុងតឡាយវីដេអូហើយខ្ញុំចង់សុំបងបំភ្លឺក្នុងនាមបងដែលដឹងរឿងរ៉ាវខ្លះចឹងណាហើយឥឡូវបងនិយាយឲ្យខ្ញុំស្ដាប់តិចមើលបងតើរឿងវាយ៉ាងម៉េចខ្ញុំចង់សុំបងបាទរឿងរ៉ាវហ្នឹងគឺចេះបងមុនដំបូងវាគេឃើញវាហ្នឹងមានប្រកែកនៅលើស្មៅបងប្រកែកនៅលើខ្នល់នៅម្ដុំណាបងប្រកែកនៅម្ដុំណានៅខាងស្អីកែបងស្រក់ចូលអាងទឹកស្រក់ចូលអាងទឹកបាទហើយមកទៀតបងរៀបរាប់តិចមើលបងដើម្បីឲ្យគេស្ដាប់ព្រោះខ្ញុំកំពុងឡាយដែរនេះហើយសំណពោបងដែរណាឡាយខលនិយាយមួយខ្ញុំសូមមេត្តានិយាយតែការពិតកុំនិយាយបំភ្លើសកុំនិយាយបំភ្លៃណានិយាយតែរឿងហេតុពិតទៅឥឡូវបងរៀបរាប់តិចមើលបងដើម្បីឲ្យបងប្អូនអ្នកលេង Facebook គេអង្គុយចាំស្ដាប់នេះបងនិយាយមកបងនិយាយបង
bong bong thôi về lim tại bong snap nhom line thì chứ bong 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 thôi về lim nong tới ủi hai bong vậy tới บ่นึกน้องเฮาจ้านั้นมีไปเคยจุนรองรุ่นจุนเหมือนนั้นนึกน้องโจมมาจั่วแก่ខ្ញុំនឹងវាបានបកាយពាក្យស្ដីខ្ញុំទីជួចថាវាយ៉ាងម៉េចមិនបានដឹងតែគាត់ថាពេលឃើញក្មួយខ្ញុំវាដៃតែសុំទោសក្មួយនឹងជីអីក្មួយនឹងក្មួយខ្ញុំជីមតោសម៉ាក់ជួយក្មួយជីមតោសម៉ាក់ ដល់ពេលចឹងទៅក្មួយខ្ញុំសុំទោសហើយក៏ជន់មើលហ្នឹងពីថាអញមិនត្រូវការសុំទោសអញត្រូវការយកក្បាលឯងយករត់អត់ខំខំឡើងខំឡើងចន់ចន់ល្មើសហ្នឹងចន់សងសៃហ្នឹងពីណាគេឈ្មោះអីបងឡាវសវណ្ណមករាហៅគីហ្នឹងបងបាទវ៉ាល់សវណ្ណមករាហៅគីហ្នឹងបងអញ្ចឹងគាត់អ្នកនិយាយភាសាហ្នឹងបាទហើយមកទៀតទៅក្មួយខ្ញុំក៏ជិះម៉ូតូចេញមកវាក៏ជួងកង់ឡានស្ទាត់បបណោះពេញឡានហ្មងអូបាទអញ្ចឹងវាដេញបុកហ្មងអូអញ
កតាមពីក្រោយហ្មងបាទបាទអូហើយតែអត់ឃើញបុកទេខ្ញុំមើលវីដេអូឃើញតាឡានហ្នឹងបើកភ្លើងភ្លឺណាហើយដេញពីក្រោយលឿនហើយទៅពេលបតោគាត់ភ័យគាត់គាត់បើកទៅបុកជាងបាទគាត់បើកហួសស្ទះខ្ញុំហួសស្ទះខ្ញុំចូលទៀតបងហួសហួសអត់ផ្លូវបាត់មកស្ទះខ្ញុំខាងស្ដាំដៃហ្នឹងមានផ្លូវមួយទី3ផ្លូវផ្លូវទី1ផ្លូវទី2ផ្លូវចូលស្ទះខ្ញុំដល់ផ្លូវទី3នោះអត់បានទៅណាទេតែបុកជាងបុកតលហ្មងបើកដេញបាទហើយឃើញឡានហ្នឹងក៏បត់ស្ដាំទៅបាទឃើញឡានហ្នឹងក៏បត់ស្ដាំទៅរត់ទៅហ្មងគាត់គេទៅហ្មងហើយតាមគេអ្នករីកាខាងខាងផ្លូវមកស្ដាំដៃគាត់ជន់នឹងចង់ហោះត្រង់ចង់ហោះគេអង្គុយនឹងចាំមើលលើផ្លូវនៅលើមាត់ទ្វារផ្ទះគេហ្នឹងឡានមកអីបងឡានដែលដេញបុកហ្នឹងឡានមកអីឡានមកThundraបងThundraពណ៌អីពណ៌សបងពណ៌សអញ្ចឹងឡានដែលឃើញនៅក្នុងវីដេអូហ្នឹងណាបាទអូអញ្ចឹងឡានវីដេអូឡានដែលក្នុងវីដេអូហ្នឹងគឺជាឡានរបស់មន្ត្រីនគរបាលចរាចរណ៍ក្រុងឈ្មោះវ៉ាល់សវណ្ណមករាហៅគីហ្នឹងមែនបាទបងបាទអូអូខេអញ្ចឹងឥឡូវគេដោះស្រាយយ៉ាងម៉េចហើយប៉ូលីសគេដោះស្រាយយ៉ាងម៉េចហើយខាងសមត្ថកិច្ចខណ្ឌស្រីកែគាត់ថាគាត់កំពុងដោះស្រាយខ្ញុំអត់ដឹងថាកំពុងតែទៅដល់ណាបងអូបាទន័យថាគេកំពុងដោះស្រាយឲ្យហើយណាគាត់កំពុងធ្វើការដែរបងអូអញ្ចឹងឥឡូវអញ្ចេះសនុំពរឲ្យអត់ធ្មត់បន្តិចណាហើយទុកឲ្យសមត្ថកិច្ចគេស្រាវជ្រាវទៅសារជឿទៅហើយកំភៃយុទ្ធធននឹងមានបើសិនជាស្រាវជ្រាវរកឃើញថាជននឹងប្រព្រឹត្តបទល្មើសហើយរត់អត់រួចទេណាដូចខ្ញុំប្រាប់មិញអញ្ចឹងអាដាំសណីផ្កាយ1ផ្កាយ3នាក់ឲ្យគេចាប់ដាក់គុកក្នុងមួយខែ2ហ្នឹងមួយខែហ្នឹងក្នុងដើមខែហ្នឹងអញ្ចឹងគ្រាន់តែក្តឹបប៉ូលីសម្នាក់ហ្នឹងបើសិនជាគាត់ប្រព្រឹត្តខុសមែនហ្នឹងគេយកដាក់គុកហើយកំភៃណាកុំគិតថារឿងវាអយុត្តិធម៌អីអត់ទេឥឡូវយើងគ្រាន់តែនិយាយផ្សាយអំពីអ្វីដែលបានកើតឡើងបានហើយហើយទុកឲ្យសមត្ថកិច្ចធ្វើការចុះបងមានអ្នកគេខ្លះគេបោះពាក្យមកថាប៉ណ្ដឹងមិនឈ្នះវាទេណាបងអូធម្មតាទេរឿងបោះមិនឈ្នះមិនឈ្នះអីអាហ្នឹងយើងកុំទៅនិយាយអាហ្នឹងភាសាគេទេហើយឮថាខ្ញុំឮដំណឹងប្រជាជនហ្នឹងគេទេប្រាប់ខ្ញុំដែរថាឈ្មោះវ៉ាល់សវណ្ណមករាហៅគីហ្នឹងគឺប្រៀបបានជាដូចបងតូចបងធំធ្លាប់មានអំពើហឹង្សាបាញ់បោះឲ្យនៅមូលដ្ឋានតែធ្លាប់ទេធ្លាប់ឮគេប្រាប់ខ្ញុំតែមានដែរបងមានបាទមានអូមានចន្ទណៃបងធ្លាប់វាយអីទៀតបងធ្លាប់វាយគេនៅក្នុងមូលដ្ឋានណាធ្លាប់វាយគេនៅខេត្តជីឡានពីពេញតែវាយគេដល់ខេត្តអូបាទដុំអត់ដុំអីវាយក្បាលដុំអត់ហើយលឺថាធ្លាប់បាញ់ទៀតបាញ់នៅមូលដ្ឋានលឺមានទេធ្លាប់បាញ់គេពីមុនមកធ្លាប់បាញ់គេពីមុនមកយូរដែរបងយូរដែរអូអញ្ចឹងសមាជិកគាត់បានន័យថាគាត់ធ្លាប់ជាបុគ្គលដែលធ្លាប់ប្រើហិង្សាណាបាទបាទអូខេហើយអាចរជនរងគ្រោះហង្ការដែលគាត់វាយការគាត់ធ្លាប់បាញ់អីកន្លងមកនឹងឃើញទេបើសិនជាឃើញហើយឲ្យគាត់តាក់ទងមកខ្ញុំផងដើម្បីខ្ញុំធ្វើព័ត៌មាននឹងបន្តណាបាទខ្ញុំសង្ឃឹមថាពេលបងឡាយទៅប្រហែលជាជនរងគ្រោះដែលគេធ្លាប់មាននឹងតែគេធ្លាប់ហើយគេគិតតាក់ទងទៅបងខ្ញុំហ្នឹងហើយឥឡូវជនរងគ្រោះណាដែលធ្លាប់បុគ្គលឈ្មោះវ៉ាល់សវណ្ណមករាហៅគីណាជាមន្ត្រីចរាចរណ៍នេះធ្លាប់លេងកំរាមណាធ្លាប់វាយធ្លាប់បាញ់លបកំរាមអីហើយអត់មាននរណារយុទ្ធធរឲ្យទេមកខ្ញុំតាមរយៈទូរស័ព្ទខ្ញុំណា012 933 883តែម៉ោងនេះកុំអាលទេពីព្រោះខ្ញុំកំពុងឡាយណាបើមានបើស្គាល់ឲ្យគាត់ទេមកខ្ញុំ012 933 883ដើម្បីខ្ញុំជួយរយុទ្ធធរឲ្យគាត់ណា
ហើយយុទ្ធធម៌របស់យើងដែលយើងជួយរកគាត់ហ្នឹងមិនមែនយើងមានអំណាចទៅរកទេគឺយើងផ្សព្វផ្សាយអំពីហេតុការណ៍ពិតរឿងពិតដើម្បីឲ្យថ្នាក់លើដឹងទៅនឹងមានដំណោះស្រាយព្រោះថ្នាក់លើបងប្អូនជឿជាក់ខ្ញុំចាស់គាត់អត់ការពារមន្ត្រីខូចទេអត់ការពារទេតែកន្លងមកហ្នឹងចេះតែបាត់ស្ងាត់ឈឹងហ្នឹងដោយសារតែមកថ្នាក់ក្រោមមួយចំនួនហ្នឹងគេនាំគ្នាខុបខិតបិទបាំងព័ត៌មានណាចឹងហើយបានធ្វើឲ្យខាងលើអត់សូវដឹងអូខេឥឡូវខ្ញុំមានប៉ុណ្ណឹងចុះខ្ញុំអរគុណបងច្រើនដែលបងបាននេះដែលបងបានខលមកបញ្ជាក់បន្ថែមចឹងអរគុណខ្ញុំជម្រាបលាបងបានជម្រាបបងបាទបងបាទនេះគឺជាការអះអាងរបស់ជនគ្រួសារជនរងគ្រោះបានរៀបរាប់អំពីហេតុការណ៍ដែលមន្ត្រីនគរបាលចរាចរណ៍រូបនេះបើកឡានដេញបុកហើយឥឡូវតាមរយៈមើលវីដេអូយើងឃើញហើយឡានវីដេអូនេះគឺថនត្រាពណ៌សមែនបាទហើយសាកសីគេ 3-4 នាក់ទៀតគេបាននៅបំភ្លឺនៅកន្លែងប៉ូលីសអស់ហើយគឺគេបានបញ្ជាក់ឆ្លើយអះអាងទៅលើបុគ្គលនឹងហើយជាអ្នកប្រព្រឹត្តបទល្មើសតែសំខាន់បុគ្គលនឹងឆ្លើយឬមិនឆ្លើយឥឡូវចាំមើលជាក់ស្ដែងតទៅមុខទៀតមកទៅមុខទៀតតែឥឡូវរឿងយើងបានដឹងហើយយើងនិយាយហើយយើងចាំមើលថាតើច្បាប់អាចរកយុត្តិធម៌ឲ្យរៀសស្លូតត្រង់ទុនខ្សោយអញ្ចឹងបានអត់ណាយើងមើលរូបភាពសាហាវបើកឡានដេញបុកមនុស្សពីក្រោយស្ដែងហ្មងស្ដែងអញ្ចឹងបានថាការចាត់ការនឹងវាយឺតយ៉ាវដូចតែគេបារម្ភមែនពីព្រោះកន្លងមកធ្លាប់ឮថាមិនច្បាស់ទេណាឮគេថាធ្លាប់បើកឡានទៅតាមវ័យគេផងធ្លាប់បាញ់គេផងធ្លាប់ស្អីផងប៉ុន្តែនៅធ្វើប៉ូលីសហឺហឺអញ្ចឹងហើយអាទង្វើល្មើសកន្លងមកនឹងវាអត់មានដំណាចាត់ការវាធ្វើឲ្យជនរងគ្រោះក្រោយនឹងភ័យស្រែកអូ Facebook ហើយស្រែកអូលោកប្អូនពាក់មីអញ្ចឹងពាក់មីប្អូនពាក់មីព្រឹកមិញហ្នឹងក៏បាននិយាយដែរគាត់ថារឿងវាអយុត្តិធម៌សម្រាប់ក្រុមគ្រួសារគាត់ហើយគាត់មិនមែនចង់វាយប្រហារប៉ូលីសទេប៉ូលីសគេធ្វើការឲ្យហើយតែគ្រាន់តែថាការធ្វើការរបស់ប៉ូលីសវាមិនបានលឿនដូចចិត្តបងប្អូនទេឥឡូវនេះខ្ញុំសំណូមពរប៉ូលីសឲ្យសង្ឃឹមថាឯកឧត្តមនាយឧត្តមស្នេហ៍ជួនសវណ្ណអគ្គស្នងការរងលោកយុត្តិធម៌ណាលោកនឹងចាត់វិធានការរឿងនេះបានឆាប់ដើម្បីនាំយកជនបង្កមកទទួលទោសចំពោះមុខច្បាប់ស្វែងរកយុត្តិធម៌ឲ្យជនរងគ្រោះណាមិនមែនសង្គមឥឡូវនេះមិនមែនធ្វើឲ្យបានស្រេចតែចិត្តទេណាមិនមែនស្រេចតែចិត្តទេមិនស្រេចតែចិត្តទេអញ្ចឹងទេវីដេអូនឹងតិចទៀតខ្ញុំផុសឡើងហើយបងប្អូនចាំមើលហើយបងប្អូនវាយតម្លៃចុះនេះខ្ញុំគ្រាន់តែនិយាយជម្រាបឲ្យសំណពរដល់សមត្ថកិច្ចខណ្ឌអសីកែវនិងក្រុងដើម្បីធ្វើការយ៉ាងណាស្រាវជ្រាវរកជនដៃដល់យកមកទទួលទោសតាមច្បាប់ទទួលទោសតាមច្បាប់យើងមិនត្រូវខុបខិតលាក់បាំងនៅអំពើល្មើសរបស់ជនខលខូចទេណាជនណាខលខូចត្រូវតែទទួលទោសកុំឲ្យដាច់បិទបាំងនៅអំពើល្មើសរបស់ជនខលខូចពីព្រោះវប្បធម៌អន្តរាគមវប្បធម៌អីនេះដកខ្លួនផយទៅធ្វើតាមច្បាប់ណាត្រឹមតែប៉ូលីសសាក់មួយនឹងមានប្របាកទេសញ្ញេត្រឹមតែអក្យទេតាមខ្ញុំដឹងរចនាសម្ព័ន្ធការងារចាត់តាំងសាក់មួយប្រព្រឹត្តបទល្មើសគឺសញ្ញេបកសាក់ត្រឹមតែអក្យទេលើកលែងតែសាក់5សាក់4កន្លះអីហ្នឹងអាហ្នឹងបានថ្នាក់ដល់រដ្ឋមន្ត្រីណាតែមានតែប្របាកស្អីបងប្អូនឃើញស្រាប់អាដាមសណីប្រហែលនេះអី3នេះអីកំពុងតែជាប់ឃុំបងជាប់ពន្ធនាគារដោយសារអីដោយសារតែរឿងក្អេងក្អាងបាញ់បោះអីហ្នឹងឯងគឺរឿងខុសច្បាប់ហ្នឹងឯងឥឡូវយើងមិនយោគយល់ទេបើសិនជាគាត់ខុសមែនតែឥឡូវនេះយើងទទួលព័ត៌មានតែពីខាងមកខាងហើយនឹងសាក់សៃពីជនរងគ្រោះពីសាក់សៃពីគ្រួសារជនរងគ្រោះតែដែលឡៃធ្វើខាងជនបង្កហ្នឹងគេអត់តន់បំភ្លឺឲ្យយើងទេតែចាំមើលគេដោះសារយ៉ាងម៉េចព្រោះយើងគេបំភ្លឺដែលយើងអាចសន្និដ្ឋានយកជាការបានទី1ការបំភ្លឺសាក់សៃមានដល់រហូតដល់13-14នាក់ណាសាក់សៃដែលគេឃើញទាំងឡានឃើញទាំងលេខឡានឃើញទាំងឈ្មោះឃើញទាំងមុខមាត់ឃើញទាំងសកម្មភាពមុនកើតហេតុហើយឃើញទាំងពេលបើកឡានដេញតបុកគេទៀតអញ្ចឹងរឿងនេះវាមានតម្រុយគ្រប់គ្រាន់ដែលអាចឲ្យប៉ូលីសមានមូលដ្ឋានសម្រាប់កោះហៅឈ្មោះវ៉ាល់សវណ្ណមករានឹងមកធ្វើការសាកសួរអំពីបានកុំបញ្ជាពេលណាកុំបញ្ជាពេលហើយកុំប្រែคลายបទល្មើសជាក់ស្ដែងទៅជាបទល្មើសស៊ើបអង្កេតពីព្រោះបទល្មើសជាក់ស្ដែងប៉ូលីសមានសិទ្ធិធ្វើការភ្លាមៗក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃក្រោយពីទទួលព័ត៌មានអញ្ចឹងផុតពី7ថ្ងៃហ្នឹងទៅវាចូលករណីបទល្មើសស៊ើបអង្កេតហើយអញ្ចឹងការបាត់ល្មើសស៊ើបអង្កេតវាត្រូវពេលវេលាណាធ្វើការតាមអន្តរវិធីតាមដាប់ដោយអញ្ចឹងទេឥឡូវនេះវាចូលដល់រឿងស៊ើបអង្កេតហើយឥឡូវស៊ើបអង្កេតថាយ៉ាងម៉េចយ៉ាងម៉ាឥឡូវយើងចាំមើលខ
ខូចឈ្មោះប៉ូលីសអស់ហើយពាក់ប៉ូលីសចរាចរណ៍ទៅបើកឡានដេញបុកគេឲ្យយើងអ្នកគោរពច្បាប់ចរាចរណ៍យើងអ្នកគោរពច្បាប់ចរាចរណ៍ហើយជាអ្នកបង្រៀនប៉ូលីសឲ្យគោរពច្បាប់ចរាចរណ៍ហើយយើងមិនយកកំហឹងបុគ្គលបញ្ហាផ្ទាល់ខ្លួនយកទៅធ្វើអំពើអសិលធម៌នៅក្នុងសង្គមសុខឥឡូវត្រូវគិតទៅផ្ទះគ្រប់គ្នាមានកាមេរ៉ាសវត្ថិភាពទាំងអស់អញ្ចឹងសកម្មភាពរបស់យើងមួយណាគេថតបានទាំងអស់គេថតបានទាំងអស់ដូចខ្ញុំធ្លាប់និយាយអញ្ចឹងណាពលរដ្ឋខ្មែរម្នាក់ប្រៀបបានជាមន្ត្រីស៊ើបការម្នាក់ជាមន្ត្រីចារកម្មម្នាក់ពីព្រោះគេមានស្មាតហ្វូននៅក្នុងដៃគ្រប់រឿងកើតឡើងគេថតក្រឹបយកទាំងអស់អញ្ចឹងរត់អត់រួចទេភូតអត់បានទេអញ្ចឹងទេខ្ញុំសូមមានមតិប៉ុណ្ណឹងហើយអរគុណបងប្អូនណាដែលបានតែងតែគាំទ្រនិងចូលមកតាមដានព័ត៌មានដែលខ្ញុំផ្សាយបាទហើយផ្សាយនេះទោះបីវាមានចំណុចលើសខ្វះខុសត្រូវអីសូមអធិស្ឋានខ្ញុំវាមិនល្អគ្រប់ដាប់ទេហើយក៏មិនអួតអាងថាជាមនុស្សដែលចេះគ្រប់ជំនាញដូចមនុស្សមួយចំនួនលៀបពណ៌ដែរអ្វីដែលខ្ញុំឈឺឆ្អាលគ្រប់រឿងគេមន្ត្រីមួយចំនួនដែលបាត់បង់ផលប្រយោជន៍គេប្រជ្រះមកលៀបពណ៌ខ្ញុំវិញថាខ្ញុំនឹងគឺជាមនុស្សកើតជំងឺតួឯកហើយខ្ញុំនឹងចង់ល្បីហើយខ្ញុំនឹងចេះគ្រប់រឿងគេលៀបពណ៌ខ្ញុំសិតថាបណ្ឌិតគ្រប់រឿងហ្មងស្អីក៏ដឹងតាំងកពិតមែនទេខ្ញុំអត់មិនសំសក់ទេណាខ្ញុំមានផ្ទះនៅណាខ្ញុំមានលុយចាយមិនមែនថាអួតទេខ្ញុំមានលុយចាយណាខ្ញុំមានលុយចាយខ្ញុំមានឡានជិះខ្ញុំមានមុខរបរថ្លៃធ្នូរស់បានខ្ញុំអត់ត្រូវការទៅចង់បានតួឯកតួអង្គទេគ្រាន់តែថាបើយើងរស់នៅក្នុងសង្គមយើងមិនចេះជួយឈឺឆ្អាលអ្នកទុនខ្សោយអ្នកត្រឹមត្រូវអ្នកដែលរងគ្រោះដោយអំពើផ្សេងផ្សេងយើងមិនសមជាពលរដ្ឋក្នុងសង្គមទេម្នាក់ខ្លាច2អ្នកខ្លាច3អ្នកខ្លាចតើសង្គមយើងទៅជាយ៉ាងណាអញ្ចឹងហើយយើងត្រូវហ៊ាននិយាយការពិតយើងត្រូវហ៊ាននិយាយអ្វីដែលមានឯកសារត្រឹមត្រូវណាយើងអត់មានចង់បានតួឯកទេអញ្ចឹងអ្នកដែលកំពុងតែលៀបពណ៌ខ្ញុំទាំងឡាយលៀបពណ៌ចុះសំខាន់ខ្ញុំអត់ផ្គប់ចិត្តពួកអ្នកលៀបពណ៌ទេខ្ញុំធ្វើការផ្គប់ចិត្តរាជផ្គប់ចិត្តមហាជនខ្ញុំអត់ត្រូវការផ្គប់ចិត្តមន្ត្រី4 10នាក់ដែលមិនសบายចិត្តទេណាយើងចង់យកបេះដូងរាជបានយើងធ្វើតែអំពើអាក្រក់ទៅយកបេះដូងរាជមិនបានណារាជរងទុកយើងអត់ដោះស្រាយរាជមានបញ្ហាយើងអត់ចេញមុខរួចហើយថាងអញរាជអត់ស្រឡាញ់បានអីស្រឡាញ់បើយើងនៅសងំស្ងៀមអត់ធ្វើការចុះបើយើងជួយដោះស្រាយទៅបានជោគជ័យក៏ដោយមិនជោគជ័យក៏ដោយយ៉ាងហោចណាស់ក៏គេមើលមកថាយើងបានឈឺឆ្អាលជាមួយនឹងរាជទុនខ្សោយដែររាជទុនខ្សោយដែរអញ្ចឹងហើយបានទោះបីអ្នកណាគេថាអីថាទៅមកយុគមិញហ្នឹងខ្ញុំវាយគ្នាមកប្រៅហើយវាយមកប្រៅហើយជាមួយលោកស្អីលោកសផលបាត់ដបងគាត់ហ្នឹងគឺជាមន្ត្រីនៅក្រសួងកសិកម្មហើយឲ្យតែខ្ញុំនិយាយប៉ះរដ្ឋមន្ត្រីក្រសួងកសិកម្មគាត់ចូលបងតាមខំខ្ញុំរហូតខំពីមុខខំពីក្រោយខំប្រឆិតខំជំហៀងតែម្សិលមិញខ្ញុំអត់មានខំគាត់ទេដោយសារខ្ញុំឃើញអត្តបទគាត់ឌៀមដាមកសិករខ្មែរឌៀមដាមអ្នករិះគន់ច្រើនពេកខ្ញុំក៏ថត screen នឹងយកមកផុសខ្ញុំថាបើអ្នកឯងធ្វើជាមន្ត្រីកសិកម្មហើយមើងងាយកសិករខ្មែរអញ្ចឹងអ្នកឯងទៅឆក់យកបេះដូងកសិករយ៉ាងម៉េចកើតនៅក្នុងសង្គមប្រជាពលរដ្ឋវាមានល្អវាមានអាក្រក់ណាស់តាឌីលប្រជាជនសត្វតាដាតែចាក់កតុយលេខអត់ខំរស់ស៊ីអត់ខំដាំដុះណាអង្គុយស្អប់តាយួនតាំងកាប៉ិតយួនយើងមិនស្អប់ទេខ្ញុំនេះក៏តែរៀនយួនណានេះយួនគេមានត្រឹមត្រូវអ្វីដែលយើងរិះគន់ឬយើងរិះគន់អ្វីដែលប៉ះពាល់ដល់ផលប្រយោជន៍ប្រជាជនយើងអត់មានតែស្អប់យួនទេយួនជាមិត្តរបស់ខ្ញុំតិចទៀតខ្ញុំផុសគ្រូថតមកយួនមកកោកណាបាទយើងគោរពជនជាតិវៀតណាមគោរពសមត្ថកិច្ចគោរពរដ្ឋាភិបាលវៀតណាមយើងអត់មានតែប្រឆាំងទេអ្វីដែលយើងតិទៀននេះគឺយើងតិទៀនតែចំណុចណាមិនល្អចំណុចណាដែលរៀបបរំណាអញ្ចឹងកុំឌីលប្រជាជនខ្លួនឯងសិតតែដើរតែចាក់កតុយលេខណាអត់រោស៊ីអត់អីស្អប់តែយួនស្អប់តែអីអញ្ចឹងចុះរឿងប្រជាជនស្អប់ជារឿងរបស់គាត់តែយើងជាមន្ត្រីកំប្រាភាសាហ្នឹងកុំឌឺដងផ្ចាញ់ផ្ចាលជាមួយប្រជាជនណាកុំផ្ចាញ់ផ្ចាលជាមួយប្រជាជនយើងមន្ត្រីធ្វើការបំរើប្រជាជនគាត់និយាយខុសឆ្គងអីកុំឌឹមដាមកុំឌឺស្អីកុំឌឺគាត់តែឌឺគាត់គាត់អត់គ្រប់គ្រងយើងទេមើលតែខមមិនទៅដឹងហើយណាមើលតែខមមិនទៅដឹងហើយហើយខ្ញុំមិនមែនទៅស្អប់យួនហើយមិនមែនជាញុះញង់ប្រឆេះកំហឹងឲ្យពលរដ្ឋស្អប់យួនទេខ្ញុំគោរព
Việt Nam kia thầm thơ. Ta ở vây đây chưa là bỏ Việt Nam tại bác phô phô bây giờ mà dương ạch group thế, dương ạch control thế. Nè, dương ạch control thế. Hay có dương mình tới phải chăng hô hai ta dương con tay thay dương mình bình chất. Dư ở rùm tới sẵn khép nây khlâm xa đại dương của phong bảo rộng nâng dương con đã bằng hai nhà rộng mới thay dương ạch bình chất. Hay bà lúc bình chất dương bình chất tại anh ta. Ta cùng vô tùng vừa bình chất tại anh nó mà quay vào hai kê nè mình bình chất. Chân nè mình bình chất hiện ra nế kì thở to ba thở ca biết luôn bà kê đây. Được nhóm nâng nhóm bạch chân ca biết đây. Bà này anh vay nhóm bà chưa chôn ca biết nhóm á nhóm bạch to tăng mới này anh đi. Hay này anh tập cốp chất rộn trây mà nè ta. Nhóm ớt cốp chất rộn trây mà nè ta. Được nhóm bàn dây hai chân. Phê phai mà nè sạp mình men rộn mình trây nóng màu xanh thamak nhóm chân tập đốt tê. Nè bông ôn nhóm bà chưa chôn. Nè nè gồm sẵn nhóm này hai nè dô thamak nhóm chân tập đốt. Nè mình men rộn mình trây nóng tê. Nhóm phơ ca. Bàm ra rì chá bàm ra rì. Nhóm ớt mên bàm ra rộn trây tê. Nè sạp ở chỗ ba. Thưa ca bầm ra bà chia chân, mình mên bầm ra rốt màn trái thế. Rốt màn trái mình mên chia mai chia ơ khi không thế. Cốt con tay chia chầm nạ, tầm nang xa bán chết đất nôm ca nghe. Chùm niên muối, nực nông bị say. Rồi bỏ chết ta phần nông. Tại con mên chia ơ phụng mà đai khi không thế. Chân khi nhóm ơn miên hướng ấy thấy ta khoai khoa rốt màn trái nông xa ơ khi không thế. Rốt màn trái nông mai ơ khi không thế. Mai ơ khi không thế bà ca khi không thế. Ba. Chân khi nhóm ơn miên thấy ca ta thơ ca bọc chất rốt màn trái thế. Nế. Dương thư này vô bái dương quốc chất ria. Vô bái đông ria bán cục cồng này cô bán hơi. Nè. Hay bà dương thư ấy mà ria hình dây. Ây dương bà chăng ria, dương sọp ria, dương chê bà chào ria. Dương điêm đam ở ria, điêm ria anh sẽ tà nẹ cả tôi lên. Nhưng tà tua score. Tà lên cả tôi lên, tà lên bia lên nhà bao ông bà chia chân khla. Còn ọt khom ổ si, dương tà tua score. Nhưng có tị tiền này, nhưng thlop tắc, nhưng thlop thai ôi đặt chia chân. Tha ớt khom ở xí, coi ta liếp bóng, coi ta chê, coi ta tha, ui hai xe xe cho anh cro nà. Cho bà dương mình ta rò xí bà này cro. Tại nó chỉ đường bọc cul nà thơ. Dương rì khôn bọc cul nâng tới tay ca này dây vay bà ha, ta lơ bò rốt tu tư. Nâng việc mình ta tu, nhóm mình ta tu tê. Nhóm con trò ca tị tiên là bây sạp bà nà, cực tùm rung tầng ạ. Tại dương tị tiên là khăn nông, nây sạp bà nà, hai dương này dây ở trăm trăm cô đây. Công này dây điêm đam bà chất bà chiêng vay ua kê, ta ba hai hai rốt, ta ba bài ô hô sân chân nhầm ọt con trò thế ọt con trò thế nhầm ọt con trò thế hãy chân kia liếp bò thả ấy à nâng xây chân bằng cọp buộc ba pi ba bay đăng bằng cọp cho mùi ở nà lấy ở lấy bom ôn vì cha ở nà mà bằng cọp cho mùi ở nà cả nạ bạc bạc trắng ở lia yếu hai hai chân bằng cọp mùi ở bạc ở lia nâng mạch ọt miên thế nà bom ôn ní con tay chi cầm đất liếp bò rồi bò buộc màn trây mưa khơi tùm rung mưa khơi tùm rung mà bòn liến sắc tực mọt tắc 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 nế sợ đai sợ nó nè mình xong na phụ áp hay mà nặng nặng đắc non kia chùm to hay chăng sao nè lôi mau nừng mốc hai khơi nhai cái phong ta sợ tận mót nè xếp ta non kia mà xếp chăng ta việc khát liếp khát và giao chăng tế à kê khát liếp khát và giao nâng kê mà khám dương hai chăng ca khám dương khám tới chỉ được bỏ kê xong khăn dương nơi chỉ môi bị chỉ chun nè rùm sóc rùm túc chỉ môi bị chỉ chun đôi xong đại đê chô lúc khá chứ cục lại thì sao lúc nơi mua bị chia chun lúc ở miền tận nơi chỉ mua à phụ khâu khôi nhà thế nè à đường khâu khôi khâu cho việt đấy nè còn mà đánh con là lư sô ta cầm rô mà pon liên mũ băng lên score khâu lên score tới vậy và ha tăng bị chia chun luôn anh là chui ở bàn thế chui ở bàn thế nè chẳng bực nè claim sầm đầy phần năng nhà chun tới đó bom ôn đại kim sơ bài chết nè bài chất đường ở năng chụp bàn chụp tư chụp điểm đam chụp mưa nghe bị chia chân luôn anh chất bao nhiêu nào thay răng phơ là ô đam bay do chất riêng cầm cọp chất mê và chăng riêng luôn anh nè mê nâng mà cua xa có thành xôi mình đã bao nhiêu nào ai nạp bạc chia chân phong nhưng còn bạc bạc năng đi à khá năng sập bạc luôn crap năng nghe vô đập phong và giói bị bạc đi này dương bà dây dương bẹp phong bạc vấn đề bà sân chỉ có sản lãnh bạc mình lược dơ rương dôn mà dây môn bà chân áo tí dương dây ở ớt mong đó bà mình ưu kết bà giói bạc mình lược rương dơ dôn mà dây môn bà chân áo tí à lược dơ mà tùm lia bạch ô hô sân hai công mà tha kê nên ta bạch ô bà chân hai mà hai chân kê coi chăm ta coi chăm ta tị tiên coi chăm ta chắc không hôn ai đánh và tôi phải chia chân ta chắc chân áo dôn hay dừng xuống nát ta ơi chạy à nó sẽ nói vô nó cứ chia là bài anh chị sổ
hay bà ơi tới chắc bạn này tha sự mặt cách nó bị ăn ơi kia đai lên đai pinh tắc pinh đây nó vì nó ta chứ không hô hà nha thơ ta đai chẳng cầm liệp pọ bị chân nó cầm liệp pọ bị chân nè lục anh tha bị chân đai lên đai bạn này tha sự khmai nó ở miền sự mặt cách cục cương đi đai chắc là bay nó ខ្ញុំនិយាយត្រង់ត្រង់ហើយឥឡូវខ្ញុំសើមិញខ្ញុំខ្ជិលខ្ញុំធុញខ្ញុំអត់ចង់យកខួរក្បាលខ្ញុំតែគិតរឿងបុគ្គលម្នាក់ពីរនាក់នេះខ្ញុំសុខចិត្តអាន់ហ្វ្រេនចោលមកគេទៅនិយាយអាក្រក់ពីខ្ញុំអីនិយាយទៅខ្ញុំខ្ជិលខ្ញុំធ្វើម៉េចឲ្យតែនៅមួយប្រជាជនសប្បាយចិត្តពេញចិត្តណាយើងរស់នៅជាមួយគ្នាបានយើងសប្បាយចិត្តហើយយើងសប្បាយចិត្តហើយណាយើងអត់ត្រូវការណាអែបអបលេងលើមចង់បានបនស័កទេដឹងយកបនស័កមកទៅស្អីទេបើយកបនស័កមកនិយាយភាសាចឹងដាក់រៀសអីនោះមិនបាច់ទេនឹងអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសូមបងប្អូនជួយតិចទៀនកែតម្រូវអ្វីដែលខ្ញុំនិយាយខុសអ្វីដែលខ្ញុំបញ្ចេញមតិទៅវាមិនត្រឹមត្រូវចំណុចណាសូមជួយកែលម្អខ្ញុំតាមរយៈខមមិនតាមរយៈខមមិនអញ្ចឹងអរគុណណាបងប្អូនទាំងអស់គ្នាអេនិយាយទៅបងប្អូនមើលថ្ងៃហ្នឹងច្រើនព្រឹកនេះថ្ងៃអាទិត្យផងណាឡើងរហូតដល់ 3K 1 3K 2ណាអញ្ចឹងទេអរគុណណាបងប្អូនដែលតែងតែគ្រប់គ្រងបាទឥឡូវហ្នឹងកាលណាបងប្អូនគ្រប់គ្រងខ្ញុំច្រើននឹងខុសខ្ញុំទៀតថាខ្ញុំនឹងស្អីកើតជំងឺតួឯកចង់ល្បីហើយខ្ញុំថាមិនខ្មិចប្រជាជនអ្នកគ្រប់គ្រងខ្ញុំនឹងគាត់សិតតែមនុស្សល្ងងមែនមិនមែនទេណាគេពេញចិត្តគេស្រឡាញ់ហើយខ្ញុំផែងវណ្ណៈនេះគ្មានលុយទៅទិញឡៃទៅទិញណាទៅទិញការគ្រប់គ្រងទេខ្ញុំមានអំណាចអីមានតួនាទីអីអត់មានទេមានតែសបកខ្លួនមានតែឆន្ទៈមានតែទឹកចិត្តធ្វើការមានអ្នកនៅអាមេរិកអ្នកនៅបារាំងអ្នកនៅកាណាដាអ្នកនៅអូស្ត្រាលីនៅកូរ៉េទេលហូតមកច្រើនណាស់តែយ៉ាងម៉េចតែភ័យតែព្រួយខ្លាចគេបាញ់ខ្ញុំចោលខ្ញុំថាកុំភ័យខ្ញុំនិយាយតែការពិតទេកុំតែនិយាយចោតប្រកាន់គេបងប្អូនកុំភ័យខ្ញុំការពារខ្លួនឯងបានខ្ញុំមិនមែនដូចអ្នកដទៃទេខ្ញុំការពារខ្លួនឯងបានខ្ញុំនិយាយតែប៉ុណ្្នឹងឡានហើយអញ្ចឹងមិនបាច់បារម្ភពីខ្ញុំទេខ្ញុំអរគុណហើយដែលបងប្អូនបារម្ភពីគ្រប់ទិសទីប៉ុន្តែយើងនិយាយការពិតយើងអត់មានអីត្រូវបារម្ភអត់មានត្រូវភ័យអីទេភ័យអីទេហើយកុំភ្លេចខ្ញុំនិយាយយ៉ាងណាក៏ដោយខ្ញុំនិយាយតែអ្វីដែលវាឈរនៅលើគោលការណ៍ច្បាប់ឈរនៅលើមូលដ្ឋានត្រឹមត្រូវចាំខ្ញុំសូមមានមតិប៉ុណ្ណឹងមិនមែននិយាយចង់ល្បីទេរឿងនិយាយចង់ល្បីស្រួលណាល្បីមួយល្បីឲ្យគេជេរល្បីមួយល្បីដោយអំពើល្អអញ្ចឹងយើងធ្វើអំពើល្អទៅប្រជាជនណាគេគ្រប់យើងដែរណាហើយបើយើងនិយាយរឿងអត់ពិតណាក៏ជេរយើងដែរកុំល្បីអានោះល្បីគេជេរដូចប៉ុន្មានថ្ងៃមុនហ្នឹងមានគេដើរបំផុសបំផុលថាស្អីមានច្បាប់ថ្មីណាប្រជាជនមិនទៅបោះឆ្នោតលែងឲ្យធ្វើការរត់លែងឲ្យធ្វើការឯកជនអានោះគឺជាការបំពុលសង្គមគឺជាការបំផិតបំភ័យគឺជាការកម្រាមកំហែងមិនមែនជាការពិតទេមិនមែនជាការពិតទេគ្មានច្បាប់ណាណឹងចែកអញ្ចឹងទេតែបុគ្គលខ្លះចង់បានល្បីឲ្យគេជេរគាត់ក៏បរោះអញ្ចឹងទៅអានោះរឿងរបស់គេតែខ្ញុំអត់មាននិយាយរឿងមិនពិតចឹងទេអត់មានទេអត់មានទេយើងទៅបោះឆ្នោតគ្រប់គ្នាហើយអ្នកណារវល់មិនបានទៅបោះឆ្នោតទាំងរឿងរបស់បងប្អូនតែជាគោលការណ៍រដ្ឋធម្មនុញ្ញយើងត្រូវទៅបោះឆ្នោតហើយបើយើងមិនទៅបោះឆ្នោតដល់យើងមានធុរៈនេះធុរៈនេះអានោះរឿងរបស់យើងហើយបើគ្នាមិនបានទៅបោះឆ្នោតទៅបាត់ឲ្យគ្នាធ្វើការអញ្ចឹងវាងាប់បាត់អស់ហើយងាប់បោះហើយអញ្ចឹងទេយើងចង់បញ្យល់ប្រជាជនកុំជឿនៅលើអារឿងមិនទៅបោះឆ្នោតអីនេះតែខ្ញុំមិនមែនគ្រប់គ្រងមិនឲ្យបងប្អូនទៅបោះឆ្នោតទេទាំងអស់គ្នាត្រូវនាំគ្នាទៅបោះឆ្នោតយើងចង់ឲ្យមានការផ្លាស់ប្ដូរយើងចង់ឲ្យមានការអនុវត្តអធិបតេយ្យប្រជាតៃនាំគ្នាទៅបោះឆ្នោតបោះឆ្នោតគណៈបកណាដែលយើងឆ្លៃហើយកុំងប់កលាថាអត់បកមួយយើងបោះអត់បានបោះឲ្យអ្នកណាក៏បានដែរដើម្បីបង្ហាញអំពីលទ្ធិប្រជាតៃនៅស្រុកយើងយើងកុំតែខ្វាយខ្វល់រឿងអត់បាក់នេះយើងបោះអត់បានមែនទេចុះពីអើយមកអត់បាក់ហ្នឹងដូចគេយើងបោះបានយើងកុំទៅឆ្ងល់រឿងហ្នឹងចាំតែខ្ញុំសុំមានមតិប៉ុណ្្នឹងចុះយើងថ្ងៃជប់សម្រាប់បាទអរគុណមេបានចូលមកខមមិនបាទយើងទៅបោះឆ្នោតគ្រប់គ្នាយើងបើយើងមិនទៅបោះឆ្នោតហើយយើងនៅផ្ទះយើងសួរថាជួយអីបានវាទៅជាយើងនឹងបង្កើតនៅរបបដឹកការខ្លួនឯងយើងអត់ទៅបោះឆ្នោតគេបង្កើតឲ្យមានការបោះឆ្នោតដើម្បីបង្ហាញអំពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយបើយើងអត់ទៅបោះឆ្នោតយើងនៅផ្ទះយើងអត់ទៅបោះបានន័យថាយើងអ្នកផ្ដាច់ការហើយយើងនាំនាងស្លាច់យើងស្អប់របបផ្ដាច់ការតែយើងអត់ទៅបោះឆ្នោតហ្នឹងហើយអញ្ចឹងទេឲ្យយល់ប៉ុណ្ណឹងយល់ប៉ុណ្ណឹង
អរគុណណាស់បងប្អូនទាំងអស់គ្នាបាទហ្នឹងហើយកុំចាំដូចខ្ញុំបាននិយាយចឹងមកឥឡូវសុំបន្តបន្តិចណាឪពុកម្ដាយយើងស្រឡាញ់យើងគោរពប្រតិបត្តិគ្រប់បែបយ៉ាងចុះបើគាត់ស្លាប់ទៅហើយយើងជាកូនកូននេះយើងនៅអង្គុយចាំសពម្ដាយហ្នឹងឲ្យរស់ឡើងវិញទេអត់ទេគឺយើងត្រូវប្រើគំនិតច្នៃប្រឌិតយើងទៅធ្វើការរកស៊ីចិញ្ចឹមជីវិតដោយខ្លួនយើងណាដោយខ្លួនយើងអញ្ចឹងបើយើងអង្គុយចាំម្ដាយស្លាប់ហើយរស់វិញមិនបានអត់ទេអត់ទេបាទអត់ទេហើយរឿងសម័យប្រឡងក៏ដូចគ្នាដែរបោះឆ្នោតក៏ដូចរឿងទៅប្រឡងអញ្ចឹងតែប្រឡងបាក់ដប់ដល់ថ្ងៃគេប្រឡងថ្ងៃប៉ុន្មានថ្ងៃ20ជាងខែ8ដល់ពេលកាលវិភាគប្រឡងគេទៅប្រឡងហើយប្រឡងបាក់ដប់អញ្ចឹងបេក្ខជនប្រឡងនេះម្នាក់2នាក់3នាក់គាត់ទៅប្រព្រឹត្តបទល្មើសលួចឆក់គេចាប់គេផ្ដន់ទាដាក់គុកអត់ទៅប្រឡង4 10នាក់ក៏ការបរិឆេទកំណត់ថ្ងៃប្រឡងនៅតែប្រឡងធម្មតាលទ្ធផលប្រឡងនៅតែចេញប្រឡងធម្មតាទូស្គាល់គេមិនមែនយកមនុស្សអ្នកទោស4 10នាក់ដែលជាប់គុកដើរឆក់ដើរលួចគេនេះយកមករៀបរៀងសម័យប្រឡងបានទេមែនមែនមានហេតុផលទេខ្ញុំបញ្យល់ឲ្យមានហេតុផលឲ្យស្ដាប់បងប្អូនកុំគិតរឿងមិនមានហេតុផលមានហេតុផលខ្ញុំនិយាយអញ្ចឹងយើងខ្ញុំសូមមានមតិតែប៉ុណ្្នឹងទេចប់បាទអរគុណបងប្អូនទាំងអស់គ្នា